ព្រះចេតិយសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានផ្ដួចផ្ដើមគិតគូរកសាងតាំងពីឆ្នាំ2023មកដោយសម្ដេចក្រឡាហោមសខេងកាលសម្ដេចមានតំណែងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃព្រះចេតិយសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបានទទួលសិក្សាពិនិត្យនិងគូប្លង់ដោយនាយកដ្ឋានស្ថាបនានិងវិស្វកម្មនៃអគ្គនាយកដ្ឋានភស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃដើម្បីយល់ដឹងពីទម្រង់អំពីលក្ខណៈក៏ដូចជាមូលហេតុនៃការកសាងព្រះចេតិយថ្វាយសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានាពេលនេះក្រុមការងារវីដេអូឯកសារនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាបានសិក្សារឿងនេះចេតិយគឺជាសំណង់មួយបែបដែលគេស្ថាបនាឡើងសម្រាប់ធ្វើជាទីសង្ឃវេជនីឋានរំលឹកចំពោះបុគ្គលដែលមានគុណធម៌ខ្ពស់ខ្ពស់មកលើគេបើតាមគម្ពីរជាច្រើនជាពិសេសក្នុងគម្ពីរសុត្តន្តបិដកលើកជាបទបញ្ជាក់ក្នុងពាក្យថាចេតិយដោយអត្ថន័យច្បាស់ច្បាស់ថាចេតិយជាទីដែលបុគ្គលគប្បីបូជាព្រះកតិធម្មវង្សស្រីណរុនព្រះគ្រូសោតឆ្វេងវត្តឧណាឡោមបានមានធរៈដីកាអំពីទម្រង់ក៏ដូចជាមានតឋាននៃចេតិយសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតមានស្ថានរបស់ព្រះចេតិយនៅក្នុងចេតិយនេះតតឹង8ម៉ែត្រ.2 4ជ្រុងហើយយើងមានកម្ពស់រហូតទៅដល់33ម៉ែត្រព្រះមហាចេតិយនោះយើងចែកជា4ស្ថាននៅចន្ទអបតលដីហើយតែចន្ទអឺសេរ៉ូកន្លែងនេះយើងតម្កល់នៅព្រះមឈូសាឈើនៅក្រៅពេលដែលដង្ហែព្រះបរមសពយកទៅថ្វាយព្រះភ្លើងហើយមឈូសឈើហ្នឹងយើងយកមកតម្កល់ក្នុងបច្ច័យដីនេះនៅចន្ទបតលដីនៅក្រៅដែលយើងរើសព្រះអធិរបស់សម្ដេចមកយើងមករៀបចំដាក់ធ្វើបុណ្យតាមប្រពៃណីហើយយើងនៅចន្ទទី1នៅក្នុងចន្ទទី1នេះមានតម្កល់នៅមឈូសាមួយទៀតយើងហៅថាមឈូសាថ្មបន្ទាប់មកទៀតចន្ទទី3ចន្ទទី3នេះយើងដាក់តង្កល់ព្រះបរមធាតុតង្កល់ព្រះបរមធាតុនេះមានបកោតបច្ច័យដីនេះមាន3បានពោបកោតចិត្តដីនេះមានតួបកោតយើងបិទជាមាសនោះមួយជាប្រាក់នោះមួយហើយនឹងជាថ្មកិច្ចដល់ចន្ទតួកណ្ដឹងខាងលើនោះយើងតង្កល់នៅពុទ្ធរូបឬយើងហៅថាតង្កល់ព្រះសរីរៈធាតុនៅក្នុងតួកណ្ដឹងតាមប្រវត្តិការក្នុងគម្ពីរព្រះពុទ្ធសាសនាជាច្រើនបានបញ្ជាក់ថាចេតិយជាវត្ថុដ៏ស័ក្តិសិទ្ធិមួយដែលសាងទុកធ្វើជាទីគោរពបូជាមានតាំងពីព្រេងព្រឹត្តមុនសម័យពុទ្ធកាលដ៏យូរលង់មកម្ល៉េះចេតិយគេធ្វើឡើងគឺសម្រាប់បញ្ចុះសព
ឬដាក់អតិធិធិរបស់អ្នកមានគុណដើម្បីធ្វើជាសក្ការៈបូជាទៅថ្ងៃក្រោយជាការរំលឹកនៅគុណរបស់លោកផងជាការបូជារបស់លោកផងនិងជាការសន្សំនៅបុណ្យកុសលរៀងរៀងខ្លួនផងមួយទៀតចេតិយបើមិនសម្រាប់បញ្ចុះសពឬដាក់អតិធិធិបុគ្គលមានគុណទេគេធ្វើជារូបបដិមាបុគ្គលទាំងនោះតម្កល់ទុកដូចជារូបបដិមាព្រះពុទ្ធឬព្រះអតិទេពផ្សេងៗជួនកាលមានបដិមាស្ដេចមន្ត្រីធំធំផងដែរដែលគេចាត់ទុកថាជាបុគ្គលដែលគួរគោរពបូជាចំពោះព្រះចេតិយនៃសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សព្រះគតិធម្មវង្សស្រីណរុនព្រះគ្រូសូតឆ្វេងវត្តឧណាឡោមមានធរណីកាយ៉ាងដូចនេះចេតិយនេះមានអត្ថប្រយោជន៍សំខាន់ណាស់សម្រាប់វត្តឧណាឡោមដោយសារនៅក្នុងវត្តឧណាឡោមនេះមានចេតិយមួយជាគោលគឺចេតិយសម្ដេចព្រះសង្ឃរាជចូលទានណោជូនណាតដែលលោកមានទួបច្ចេកដីមួយនៅជ្រុងវិសានវត្តដែលជាពុទ្ធបរិស័ទយើងតែងជីកកាត់ឆ្លងកាត់ទៅមកងាកមកឃើញទួបច្ចេកដីធំមានប្រាង្គដូចជាប្រាសាទអង្គរវត្តនោះហើយយើងកសាងចេតិយសម្ដេចព្រះមហាសង្ឃរាជនៅបន្តគ្នានេះដើម្បីងាយស្រួលក្នុងការគោរពបូជាធ្វើពិធីបុណ្យគោរពវិញ្ញាណក្ខន្ធរបស់សម្ដេចតាំងពីព្រះអង្គហ្នឹងគឺទឹកដីនៅជាមួយគ្នាតែម្ដងបានពោហើយក្នុងបច្ចេកដីនេះទៀតសោតក៏យើងអាចឲ្យវិជាពុទ្ធបរិស័ទធ្វើកន្លែងអាចជាសមាធិផ្សាយមេត្តាធម៌បានពោបុគ្គលដែលគូដាក់ក្នុងព្រះចេតិយនៅក្នុងមហាបរិនិព្វានសោតបានពិពណ៌នាដំណើររឿងថាពេលមួយជាពេលដែលព្រះពុទ្ធជាម្ចាស់នៃយើងលោកទៀបបរិនិព្វានទៅហើយក្នុងពេលនោះឯងព្រះអនន្តេរតរៈបានក្រាបទូលសួរព្រះពុទ្ធជាម្ចាស់ថាបបិទ្ធព្រះអង្គដ៏ចម្រើនតើបុគ្គលពួកណាខ្លះដែលគូដាក់ក្នុងព្រះចេតិយព្រះពុទ្ធជាម្ចាស់ព្រះអង្គក៏ត្រាស់តបដោយសេចក្តីថាមនាលភិក្ខុទាំងឡាយបុគ្គលដែលគូដាក់ក្នុងចេតិយកាលណាបើបុគ្គលបានបូជាអតិធិធិលោកដោយចិត្តជ្រះថ្លាជាជនចក្របច្ច័យនាំសត្វឲ្យកើតក្នុងសុគតិភពសំគូតាមប្រសាទចិត្តដែលប្រព្រឹត្តទៅនៅក្នុងព្រះចេតិយដែលតម្កល់នៅអតិធិធិរបស់លោកអំពីព្រះចេតិយនៃសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សព្រះគតិធម្មវង្សស្រីណរុនព្រះគ្រូសូតឆ្វេងវត្តឧណាឡោមមានព្រះធរណីកាដោយសារគុណសម្បត្តិរបស់សម្ដេចលោកខ្ពស់បែបនេះហើយបានកូនចៅខាងក្រុមវិស្វករអីដែលយើងសិក្សាជាមួយគ្នាទៅគឺស្នើសុំឲ្យគាត់ធ្វើរៀងចេតិយនឹងឲ្យមានសន្តាន5ជាន់បានពោខ្ញុំមើលទៅគឺរៀងសន្តាន5ជាន់ហើយដល់ពេលទៅដល់តួលើយើងហៅតួលើតួឆាត់រូតខាងលើនោះយើងប្រើ7ជាន់នៅក្នុងបច្ចេកដីនឹងថាធ្វើឲ្យស័ក្តិសមទៅតាមនឹងតំណែងនិងតួនាទីរបស់ព្រះអង្គដែលលោកបានលះបង់ក្នុងឆាកជីវិតរបស់លោកបានពោចេតិយនៅមានលក្ខណៈផ្សេងផ្សេងដែលគេរចនាឡើងតាមបែបវប្បធម៌នីមួយនីមួយតួយ៉ាងដូចជាប្រទេសកម្ពុជារូបភាពចេតិយមានច្រើនបែបណាស់ឥតដូចគ្នាទេប្លែកទៅតាមស្នាដៃរបស់សិល្បៈសំណង់
ដែលអាចធ្វើទៅបាននិងជាពិសេសដើម្បីឲ្យសមគួរដល់កិត្តិយសរបស់អ្នកមានគុណសម្បត្តិឬឲ្យសមគួរដល់គុណធម៌ជាដើមដូច្នេះលក្ខណៈរបស់ចេតិយមានការអភិវឌ្ឍទៅតាមសម័យកាលនីមួយៗឬទៅតាមវប្បធម៌ប្រទេសនីមួយៗព្រះគតិធម្មវង្សស្រីណរុនព្រះគ្រូសោតឆ្វេងវត្តឧណាឡោមមានព្រះថេរៈដីកាចេតិយនេះជាចេតិយមួយសម្រាប់យើងតម្កល់សម្ដេចព្រះមហាសង្ឃរាជអញ្ចឹងសម្រាប់យើងលំអបច្ចេកដីនេះខុសពីចេតដីរបស់វិជាពុទ្ធបរិស័ទទូទៅបន្តិចព្រោះសារចេតដីរបស់វិជាពុទ្ធបរិស័ទជាទូទៅក៏រៀបចំតែពីរទេទី1ចាន់លើទូលើនឹងគឺតង្កល់ពុទ្ធរូបគឺអដែលចោលនេះជាក្បួនខ្នាតរបស់បច្ចេកដីមែនព្រោះហើយទី2ក៏ប្រើដាក់តែអធិធាតជុំវិញនឹងអញ្ចឹងក៏អត់មានចាន់ថ្នាក់អីច្រើនទេចេតដីសម្ដេចព្រះមហាសង្ឃរាជនេះដែលយើងមានធ្វើថ្នាក់ច្រើននេះដោយសារមឈូសសាររបស់សម្ដេចនៅពេលដែលយើងផ្លាស់ប្ដូរទៅដើម្បីតង្កល់ធ្វើជាសារមន្ទីរទុកឲ្យកូនខ្មែរយើងជំនាន់ក្រោយលោកមកសិក្សាមើលតើគេធ្វើមឈូសបែបតង្កល់ប្រសពមួយមួយហ្នឹងគេធ្វើបែបយ៉ាងម៉េចខ្លះមានខ្នាតមានទ្រង់ទ្រាយបែបដូចម្ដេចនៅក្នុងមហាបរិនិព្វានសូត្រដដដែលព្រះអានន្ទទូលសួរព្រះពុទ្ធជាម្ចាស់ទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនតើកន្លែងណាដែលគួរធ្វើចេតិយព្រះពុទ្ធទ្រង់ត្រាស់តបថាមនាលអានន្ទកន្លែងដែលគួរធ្វើព្រះចេតិយនោះគឺកន្លែងណាដែលមានផ្លូវបែកជា4មនុស្សដើរចេញចូលច្រើនមនាលអានន្ទដោយហេតុថាការធ្វើក្នុងទីកន្លែងដែលមានផ្លូវបែកជា4គឺដើម្បីជាទីធ្វើនៅសក្ការៈបូជានៃមនុស្សនិករដែលធ្វើដំណើរមកពីទិសទាំង4បានឃើញទាំងអស់គ្នាឲ្យកើតចិត្តជ្រះថ្លាក្នុងចិត្តសន្សំនៅអនុសកតនុត្តរៈរយៈកុសលនិងបញ្ញរស័យចេតិយនេះដែលថាតម្រូវនឹងការសាងសង់នៅក្នុងទីទឹកដីវត្តឡោមដោយហេតុថាសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចលោកគង់នៅក្នុងវត្តអណឡោមនេះតាំងពីឆ្នាំ79នៅលោកបានសាងផ្ទះលើកទី2មកអញ្ចឹងលោកគង់នៅនឹងរហូតបន្ទល់នឹងពេលដែលលោកសោយទីបង្គត់ជាហេតុមួយដែលយើងត្រូវតែសាងសង់នៅទីទឹកដីកន្លែងនេះទី2បំណងរបស់សម្ដេចគឺលោកចង់ដាក់នៅទីនេះដែរអញ្ចឹងយើងធ្វើទៅតាមបំណងរបស់សម្ដេចនៃលោកសពតិព្រះពុទ្ធទ្រង់សម្ដែងបញ្ជាក់ទៀតថាមនាលអានន្ទជន់ទាំងឡាយណាលើកឡើងនៅកំរងផ្កាឬសុគន្ធជាតិឬក៏លំអិតលំអោនបូជាព្រះចិត្តដីនោះញ៉ាំងឲ្យចិត្តជ្រះថ្លាដែលកិច្ចទាំងអស់នោះសុទ្ធតែប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ជន់ទាំងឡាយអស់កាលដ៏យូរអង្វែងតទៅ។